តោះតោះតោះដល់ម៉ោងចេញទៅហើយមេធំនៅមុខហើយយើងហៅមើលឈ្មោះ fly យើងទៅហើយយើងហៅ counter ដើម្បី check in ដើម្បីត្រៀមចេញដំណើរម៉ោង15:55ណានេះបន្ទាប់ពីយើង check in ហើយយើងមក scan visa ហើយនិងសំបុត្រដើម្បីចូលមកចាំជើងហោះហើរខាងក្នុងអង្គុយចាំតន់ក្តៅគូផងឥឡូវគេហៅចូលយន្តហោះបាត់ហើយហើយនេះផ្លូវយើងដើរចូលទៅយើងក្នុងយន្តហោះហើយយើងបានហោះហើរឡើងទៅលើហើយទេសភាពស្អាតហើយជីក្បូនបូសៀវសៀវដែរហ្នឹងទស្សនភាពនេះយើងឆ្លងសមុទ្រវៀតណាមហើយអានេះយើងមកដល់ចិនហើយអាគេសោះខ្ពស់ខ្ពស់តមកទៀតយើងឆ្លៀតថតទស្សនភាពនៅក្នុងព្រលានរបស់ចិនមកបន្តិចតមកយើងបន្តដំណើរទៅមើលជើងហោះហើរយើងតទៀតតារាងនេះគឺតារាងជើងហោះហើរយើងចេញពីចិនទៅ Frankfurt អាល្លឺម៉ង់ហើយជើងហោះហើរយើងជើងស្គាល់ជើងហោះហើរយើងអាចស្គាល់ gate យើងទៅចេញតាមណាហើយគេនឹងប្រាប់មកយើងចេញម៉ោងប៉ុន្មានម៉ោងប៉ុន្មានហើយហើយនេះយើងបានចូលទៅក្នុងហើយហើយដល់ពេលបានចូលក្នុងហើយមើលខ្ញុំលខ្ជិបហើយបន្តបានហោះហើរបានតិចតួចមកនេះទេសភាពគេនៅចិនគឺស្អាតយប់ឡើងភ្លឺឆ្វាញហ្មងហើយយើងហោះហើររយៈពេលមិន10ម៉ោងទៅយើងបានមកដល់ពោះអឺរ៉ុបអឺរ៉ុបមើលពពកវាពពកវាមើលទៅដូចឋានសួគ៌អញ្ចឹងពពកគេមើលទៅដូចមួយបែបដូចភ្នំពពកអញ្ចឹងអលិលាក់អលិលាក់តំណងរបស់គេស្រុកគេតើឥឡូវយើងបានមកដល់គោលដៅហើយព្រលាន Frankfurt ហើយចែកគ្នាញឹមមួយដែលមកដល់នេះហើយតបគេទួលហើយយើងបានជិះឡានមើលតាមភូមិឃុំគេមើលផ្ទះចេញមកប្លែកប្លែកស្អាតមើលប្លែកភ្នែកយើងដែលឃើញហើយតិចទៀតអាលិចនឹងជូនដើរលេងតទៅទៀតទៅមើលប្រាសាទនៅប្រទេសគេហ្នឹងហើយឥឡូវយើងបានមកដល់ហើយហើយយើងត្រូវឡើងជណ្ដើរតិចអត់ដែរហ្នឹងតែធំទៅចង់មើលប្រាសាទគេចង់ដឹងប្រាសាទគេមិនអានេះឃើញផ្លូវចូលគេនេះផ្លូវចូលដូចរូងអញ្ចឹងហើយរូងគេហ្នឹងធ្វើចេញពីថ្មហើយថ្មហ្នឹងគេវាយចេញជាជ្រុងជ្រុងទៅហើយគេរៀបជាមួយនឹងស៊ីម៉ង់ហើយយើងដើរចូលទៅដល់ខាងក្នុងបន្តិចមកយើងបានទៅដល់ប្រាសាទរបស់គេហើយចាំមើលយើងមើលពីក្រោមឡើងទៅលើទៅប្រាសាទគេស្អាតប៉ុណ្ណាហើយផ្ទាំងនេះគេថតថតនៅនឹងអក្សរគេអានថាម៉េចផងគេសេជាអាល្លឺម៉ង់អានេះប្រាសាទរបស់គេហើយតិចតិចឡើងទៅលើណាទៅថតរូបពីប៉ុស្យើងមើលពីលើទៅយើងនៅលើភ្នំមើលទៅក្រោមទៅស្អាតទេសភាពគេដូចអានេះអញ្ចឹងខ្ញុំថត overview ឲ្យមើលមើលពីលើទៅទេសភាពគេស្អាតមានអាគារគេមានភ្នំមានអីមិនមានទេសភាពប៉ុណ្ណឹងទេមានវីដេអូនៅខាងក្នុងទៀតតែវែងពេកជាកាត់តអត់ដោយសារវីដេអូច្រើនត្រូវកាត់តឥឡូវចុះទៅវិញហើយ Goodbye.